بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله وبركاته الحمد لله ថ្ងៃនេះយើងចូលដល់ហាឌីសចុងក្រោយបង្អស់នៅក្នុងជំពូកនេះជំពូកដែលយើងរៀនពីមុនណាស្ដីអំពីអឺការសម្រេចក្តីចំពោះមនុស្សដោយផ្អែកទៅលើអ្វីដែលដែលមើលឃើញជាក់ស្ដែងយ៉ាងអញ្ចឹងហាឌីសនេះគឺហាឌីសចុងក្រោយនៅក្នុងជំពូកនេះហើយហើយវាជាហាឌីសទី395ណានៅក្នុងកន្លែងនេះ عن عبد الله ابن عتبة ابن مسعود قال سمعت عمر بن الخطاب رضي الله عنه يقول إن ناسا كانوا يؤخذون بالوحي في عهد رسول الله صلى الله عليه وسلم وإن الوحي قد انقطع وإنما نأخذ الحكم الآن بما ظهر لنا من أعمالكم فمن أظهر لنا خيرا أمناه وقربناه وليس لنا من سريرته شيء الله يحاسبه في سريرته ومن أظهر لنا سوءا لم نأمنه ولم نصدقه وإن قال إن سريرته حسنة رواه البخاري ចឹងយើងមើលតើអ៊ុមាររ៉ាឌីយ៉ាឡោះអានហ៊ូគាត់បាននិយាយប្រាប់អ្វីខ្លះព្រោះអានេះវាមិនមែនជាហាឌីសនប៊ីសល្លាមនិយាយប្រាប់នោះទេវាជាអាសារអាសារមានន័យថាសាហាបាត់រ៉ាឌីយ៉ាឡោះអានហ៊ូគាត់និយាយរាយការណ៍ពីសាហាបាត់មកតែប៉ុណ្្នឹងអាហ្នឹងគេហៅអាសារតែបើរាយការណ៍ពីនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមមកយើងដែលយើងហៅថាហាឌីសនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមចឹងយើងមើលនៅក្នុងអាសារនេះអ៊ុមាររ៉ាឌីយ៉ាឡោះអានហ៊ូគាត់និយាយប្រាប់គាត់ថាម៉េចចាំមើលណាអំពីអាប់ឌុលឡាហ៊ីប៊ីនអ៊ុតបាប៊ីនម៉ាស្អ៊ូដបាននិយាយថាខ្ញុំបានឮអ៊ុមារប៊ីនខាតាបរ៉ាឌីយ៉ាឡោះអានហ៊ូនិយាយថាអ៊ុមារគាត់និយាយណាإن ناسا كانوا يؤخذون بالوحي في عهد رسول الله صلى الله عليه وسلم ជាការពិតណាស់មនុស្សគឺពួកគេយកការកាត់ក្តីតាមរយៈវ៉ាហ៊ីពីអល់ឡោះស៊ុបហានាហ៊ូវតាឡាមកនៅក្នុងសម័យនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំចង់និយាយថានៅក្នុងសម័យនប៊ីគឺយកវ៉ាហ៊ីពីអល់ឡោះស៊ុបហានាហ៊ូវតាឡាមកកាត់សេចក្តីឲ្យឲ្យអ្នកនឹងបដោយយ៉ាដោយវ៉ាហ៊ីពីអល់ឡោះស៊ុបហានាហ៊ូវតាឡាដោយសារនប៊ីក៏នៅរស់នៅក្នុងសម័យនប៊ីគឺមានពួកមុណាហ្វិកច្រើនច្រើនមែនទេនៅក្នុងសម័យនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមុណាហ្វិកនេះគឺជាអ្នកដែលបញ្ចេញភាពខាងក្រៅមកថាល្អណាខាងក្រៅគាត់សភាពភាពខាងក្រៅមកគឺល្អណាចូលចិត្តអ៊ីស្លាមចូលចិត្តចេះមួយចេះពីរយ៉ាងទៅជាប្រការល្អតែនៅក្នុងចិត្តវិញគឺអាក្រក់ក្នុងចិត្តវិញគឺមិនល្អទេណាលាក់ពុតបុតណាពួកពុតបុតនៅក្នុងសម័យនប៊ីគឺច្រើនមែនទែនអញ្ចឹងពួកពុតបុតនេះពួកគេខ្លាចបំផុតខ្លាចអល់ឡោះតាឡាទម្លាក់សូរ៉ាស់ណាមួយមកប្រាប់ពីរឿងរ៉ាវរបស់ពួកគេដែលលាក់ទុកនៅក្នុងចិត្តព្រោះពួកគេបញ្ចេញមកខាងក្រៅជាមនុស្សល្អណាចូលចិត្តអឺប្រការល្អស្រឡាញ់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមប៉ុន្តែលាក់ទុកនៅក្នុងចិត្តនោះប្រការអាក្រក់បំផុតហ្នឹងហើយពួកពុទ្ធបុត្រណានៅក្នុងសម័យនប៊ីគឺច្រើនអល់ឡោះតាឡាបានប្រាប់ណាពាក់ព័ន្ធទៅនឹងពួកគេខ្លាចអញ្ចឹងណាអល់ឡោះថាអញ្ចេះ يحذر المنا يحذر المنافقون أن تنزل عليهم سورة تنبئهم بما في قلوبهم قل استهزئوا إن الله مخرج ما تحذرون មានន័យថា يحذر المنافقون ពួកមុណាហ្វិកមានការភ័យខ្លាច أن تنزل عليهم سورة ខ្លាចគេបញ្ចុះសូរ៉ាណាមួយទៅលើពួកគេ បង្ហាញពីចរិតពិតរបស់ពួកគេ បង្ហាញពីអ្វីដែល تنبئهم بما في قلوبهم ដោយលាត្រដាងពីអ្វីដែលមាននៅក្នុងចិត្តរបស់ពួកគេ ពួកគេលាក់លាក់ទុកនៅក្នុងចិត្តប្រការអាក្រក់ណាប្រការឬប្រការអ្វីមួយណានៅក្នុងចិត្តពួកគេដែលពួកគេមិនពេញចិត្តនោះតែពួកគេខ្លាចអល់ឡោះតាឡាបញ្ចុះសូរ៉ាមកប្រាប់រឿងរ៉ាវហ្នឹងបញ្ចេញរឿងរ៉ាវនឹងទាំងអស់បណ្ដោយព្រោះមនុស្សដឹងតែខាងក្រៅទេតែអល់ឡោះស៊ុបហានវតាឡាដឹងទាំងអស់قل استهزئوا អល់ឡោះតាឡាប្រើនប៊ីមូហាម៉ាត់ណាចូលអ្នកនិយាយចុះអោមូហាម៉ាត់អ៊ីقل استهزئوا ចូលពួកអ្នកចំអកចុះإن الله مخرج ما تحذرون ជាការពិតណាស់អល់ឡោះជាអ្នកលាតត្រដាងនៅអ្វីដែលពួកអ្នកកោតខ្លាចពួកអ្នកមានការភ័យខ្លាចនោះហើយអញ្ចឹងអល់ឡោះតាឡាគឺជាអ្នកបញ្ចេញអារឿងសម្ងាត់ដែលពួកគេលាក់ទុកនៅក្នុងចិត្តនោះណាពួកគេគេហៅថាលាក់ពុតបុតនៅក្នុងចិត្តនឹងអល់ឡោះតាឡានឹងបញ្ចេញមកឲ្យដឹងទាំងអស់យ៉ាចឹងកន្លែងនេះអ៊ុមាររ៉ាឌីយ៉ាឡោះអានហ៊ូគាត់ថាម៉េចគាត់ថាមនុស្សម្នានៅសម័យនប៊ីមូហាម៉ាត់នោះគឺពួកគេយកការកាត់សេចក្តីយកការវិនិច្ឆ័យទៅលើបុគ្គលណាម្នាក់នោះគឺតាមរយៈវ៉ាហ៊ីពីអល់ឡោះស៊ុបហានវតាឡាមកអល់ឡោះតាឡាបញ្ចុះវ៉ាហ៊ីមកដឹងថាម្នាក់ហ្នឹងអញ្ចេះមួយអញ្ចេះពីរហើយឃើញណាព្រោះអល់ឡោះតាឡាដឹងនៅក្នុងចិត្តបង្ហាញពីអ្វីដែលមាននៅក្នុងចិត្តពួកមុណាហ្វិកតទៅទៀត وإن الوحي قد انقطع ជាការពិតណាស់វ៉ាហ៊ីត្រូវបានបានដាច់មកដាច់ហើយចង់និយាយថាវ៉ាហ៊ីនឹងត្រូវបានអល់ឡោះស៊ុបហានាហ៊ូវតាឡាមិនបញ្ចុះមកទៀតនោះទេដោយសារតែនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមទទួលមរណភាពទៅហើយបើនប៊ីមូហាម៉ាត់នៅរស់អល់ឡោះតាឡាបញ្ចុះវ៉ាហ៊ីមកណាតាមរយៈម៉ាឡៃកាត់យូប្រ៊ីអេលមកឲ្យនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមតែនៅពេលដែលនប៊ីមូហាម៉ាត់គាត់ទទួលមរណភាពទៅគឺអល់ឡោះតាឡាមិនបញ្ចុះវ៉ាហ៊ីមកទៀតទេអញ្ចឹងមិនដឹងថាអ្នកណាជាអ្នកមុណាហ្វិកអ្នកណាពុតបុតអ្នកណាលាក់គេហៅថាទំនួចឬក៏លាក់អាក្បួនអាក្រក់របស់គាត់យ៉ាងម៉េចណាគឺអត់ដឹងទេពួកនៅក្នុងចិត្តបើខាងក្រៅអាហ្នឹងមើលឃើញឃើញល្អថាល្អឃើញអាក្រក់ថាអាក្រក់តែបើនៅក្នុងចិត្តនេះគ្មានអ្នកណាដឹងទេគឺមានតែអល់ឡោះស៊ុបហានាវតាឡាមួយគត់ដែលដឹងអញ្ចឹងបើអល់ឡោះមិនបញ្ចុះវ៉ាហ៊ីមកគឺអត់ដឹងថានៅក្នុងចិត្តម្នាក់ហ្នឹងយ៉ាងម៉េចយ៉ាងណាអត់ដឹងទេចឹងអ៊ុមារក៏ថាទៀតណា وإنما نأخذ الحكم نأخذ نأخذكم الآن بما ظهر لنا من أعمالكم ជាការពិតណាស់ពួកយើងកាត់ក្តីណាអ្វីដែលពួកអ្នកលាត្រដាងមកអំពីទង្វើទង្វើរបស់ពួកអ្នកចង់និយាយថាពួកអ្នកធ្វើអ្វីក៏ដោយណាទង្វើនឹងវាលាត្រដាងមកចំពោះយើងវាប្រាប់ពួកយើងយើងនឹងកាត់ក្តីទៅតាមទៅតាមសភាពខាងក្រៅមិនកាត់ក្តីទៅតាមខាងក្នុងទេដោយសារមិនដឹងអល់ឡោះតាឡាគឺជាអ្នកដឹងខាងក្នុងចិត្ត فمن أظهر لنا خيرا أمناه وقربنا បុគ្គលណាហើយដែលបញ្ចេញឬក៏លាត្រដាងមកប្រាប់យើងនៅប្រការល្អគឺយើងនឹងផ្ដល់សុវត្ថិភាពដល់អ្នកនោះនិងយើងស្រឡាញ់និងលើកតម្កើងអ្នកនោះចឹងចង់និយាយថាកាត់វិនិច្ឆ័យទៅលើបុគ្គលណាម្នាក់ទៅលើសភាពខាងក្រៅតែប៉ុណ្្នឹងឯងសភាពខាងក្រៅថាល្អគឺគាត់កាត់ថាម្នាក់នឹងល្អបើសភាពខាងក្រៅនឹងមិនល្អទេណាជាអ្នកអាក្រក់គឺកាត់គាត់វិនិច្ឆ័យបរិសនឹងថាជាមនុស្សអាក្រក់ណាបើទោះបីជានៅក្នុងចិត្តយ៉ាងម៉េចយ៉ាងណាក៏ដោយចាំមើលតទៅទៀតណា وليس لنا من سريرته شيء ហើយក៏ពួកយើងមិនមានសិទ្ធនឹងកាត់ក្តីទៅលើអ្វីដែលមាននៅក្នុងចិត្តរបស់ពួកគេនោះទេរបស់ម្នាក់នឹងនោះទេពួកអត់មានសិទ្ធទេចង់និយាយថាមិនអាចកាត់បានទេដោយសារមិនដឹងនៅក្នុងចិត្តរបស់ម្នាក់នឹងយ៉ាងម៉េចព្រោះនេះគេនេះគេហៅថាកាត់ក្តីយោងទៅតាមអ្វីដែលម្នាក់នឹងគាត់ធ្វើទង្វើចេញមក الله يحاسبه في سريرته តែអល់ឡោះតាឡាគឺជាអ្នកកាត់សេចក្តីឬក៏វិនិច្ឆ័យទៅលើអ្វីដែលម្នាក់ដែលមាននៅក្នុងចិត្តរបស់ម្នាក់នោះព្រោះអល់ឡោះតាឡាដឹងអ្វីដែលមាននៅក្នុងខ្លួនអ្វីដែលមាននៅក្នុងចិត្តគឺអល់ឡោះតាឡាដឹងទាំងអស់អញ្ចឹងអល់ឡោះតាឡាគឺជាអ្នកកាត់ក្តីណានៅថ្ងៃគីយ៉ាម៉ាត់ឯណោះ ومن أظهر لنا سوءا តែបើនរណាគាត់លាត្រដាងបញ្ចេញប្រាប់យើងនៅប្រការអាក្រក់វិញមានន័យថាធ្វើប្រការអាក្រក់ធ្វើទោសធំឬក៏ធ្វើប្រការដែលនាំឲ្យគេដាក់ទណ្ឌកម្មឥឡូវឧទាហរណ៍ដូចជាគាត់មានគ្រួសារទៅហើយណាជាបរិសឬក៏ជាស្ត្រីដល់ពេលគាត់ទៅហ្ស៊ីណាមានផោះតាងត្រឹមត្រូវគ្រប់ហើយគឺគេត្រូវរយម្នាក់ហ្នឹងតលស្លាប់ណាព្រោះអាហ្នឹងម្នាក់ហ្នឹងធ្វើប្រការអាក្រក់ចេញមក لم نأمنه ولم نصدقه យើងមិនផ្ដល់សុវត្ថិភាពដល់ម្នាក់នឹងទេហើយក៏យើងមិនជឿអ្នកនឹងដែរ وإن قال إن سريرته حسنة បើទោះបីជាម្នាក់នឹងប្រាប់ថាក្នុងចិត្តរបស់គេល្អក៏ដោយពួកខាងក្រៅមកមិនល្អទៅហើយបើទោះបីចិត្តនឹងប្រាប់ចិត្តនិយាយហ្នឹងថាចិត្តបលិនចិត្តល្អចេះមួយចេះពីរមិនចង់ធ្វើធ្វើប្រការអាក្រក់ហ្នឹងទេតែទង្វើហ្នឹងគឺគាត់ធ្វើទៅហើយទង្វើអាក្រក់ហ្នឹងក៏អ៊ូម៉ាររ៉ាឌីយ៉ាឡោះអានហ៊ូមិនទទួលយកដែរ ដោយសារតែទង្វើដែលគាត់បានធ្វើមកជាប្រការអាក្រក់ ហើយឃើញតែអាក្រក់មែន តែឃើញអាក្រក់ថាអាក្រក់ ឃើញល្អថាល្អ តែបើក្នុងចិត្តគាត់ចំណិចណាអីគឺអត់ដឹងទេ។ យើងវិនិច្ឆ័យទៅលើនរណាម្នាក់ គឺយោងទៅតាមទង្វើជាក់ស្ដែងដែលគាត់បានធ្វើនឹងហើយ។ បើទង្វើជាក់ស្ដែងចេញមកជាប្រការល្អ ថាគាត់នឹងជាធ្វើប្រការល្អ ឬក៏ជាមនុស្សល្អ។ បើទង្វើជាក់ស្ដែងរបស់បុគ្គលម្នាក់ហ្នឹងណាចេញមកអាក្រក់ណា គឺយើងវិនិច្ឆ័យទៅតាមនឹងឯង មិនវិនិច្ឆ័យទៅអ្វីដែលមាននៅក្នុងចិត្តរបស់បុគ្គលនឹងនោះទេ។ អ្វីដែលមានក្នុងចិត្ត គឺអល់ឡោះស៊ុបហានវតាឡាគឺជាអ្នកកាត់សេចក្តី។ هذا وصلى الله على نبينا محمد وعلى آله وصحبه والسلام عليكم ورحمة الله وبركاته.